ជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្តារបាននៅក្នុងចំណុចរវាងអ្នកស្រីโรណា ஸ் មិតរដ្ឋមន្ត្រីជំនាន់ខ្ពស់របស់អង្គការសហប្រជាជាតិជាមួយប្រធានកូជបោលោកសឹកវណ្ណហុកនៅថ្ងៃសុកនេះអ្នកស្រីបានស្នើឲ្យគណៈកម្មការជាតិរៀបចំកាបោះឆ្នោតយកចិត្តទុកដាក់ពីការចោះឈ្មោះបោះឆ្នោតរបស់ពលរដ្ឋខ្មែរចំណាក់ស្រុកនៅក្រៅប្រទេសលោកយាងសុជាមេតារាជការព័ត៌មាននេះ ការស្នើរបស់អ្នកស្រីរូណាសមីតពេលនេះគឺស្របពេលដែលកំពុងមកបញ្ហានេះត្រូវបានគណៈបពប្រឆាំងនិងគណៈបពទើបង្កើតថ្មីមួយចំនួនក្រុមតេកសង្គមស៊ីវិលធ្វើការពាក់ព័ន្ធនឹងការបោះឆ្នោតលើកឡើងពីការផ្តល់លទ្ធភាពនិងភាពងាយស្រួលក្នុងការចូលឈ្មោះបោះឆ្នោតសម្រាប់ពលរដ្ឋនិងពលករខ្មែរកម្ពុជាធ្វើការនៅក្រៅប្រទេសជំវិញការស្នើនេះណែនាំពីគណៈកម្មាធិការជាតិត្រួតពិនិត្យការបោះឆ្នោតលោកហងពុធាមានប្រសាសន៍ថា កូជោបោមានលទ្ធភាពក្នុងការរៀបចំឲ្យមានការចុះឈ្មោះអ្នកបោះឆ្នោតថ្មីនៅក្រៅប្រទេសនោះទេលោកហ៊ុនពទិបផ្ដល់ហេតុផលច្បងថាច្បាប់បោះឆ្នោតរបស់កម្ពុជាមិនបានចែងពីការអនុញ្ញាតឲ្យកូជោបោរៀបចំការចុះឈ្មោះបោះឆ្នោតសម្រាប់ពលរដ្ឋខ្មែរនៅក្រៅប្រទេសនោះទេលោកថាសូមបីតើការរៀបចំការចុះឈ្មោះបោះឆ្នោតនៅក្នុងប្រទេសវិញមានភាពស្មុកស្មាញណាស់ទៅហើយតម្រូវតែរៀបចំឲ្យមានការចុះឈ្មោះបោះឆ្នោតនៅក្រៅប្រទេសទៀតនោះកូជោបោមិនទាន់មានលទ្ធភាពនោះទេ តាម Facebook របស់ការិយាល័យអង្គការសហវិជិត្រទទួលបន្ទុកសិទ្ធមនុស្សប្រចាំកម្ពុជាបានដូចថាក្រៅពីស្នើឲ្យកោជិបមកសម្រួលដល់ដំណើរការចោះឈ្មោះបោះឆ្នោតពលរដ្ឋខ្មែរចំណាក់ស្រុកនៅក្រៅប្រទេសអ្នកស្រីរូណាសមីតក៏ស្នើឲ្យកោជិបយកចិត្តទុកដាក់ពីការចោះឈ្មោះបោះឆ្នោតរបស់ជនពិការជនពិការអ្នកតាំងទីលំនៅថ្មីស្ត្រីនិងជនជាតិដាល់ភេតិចកោជិបទុកពេល3ខែសម្រាប់ពលរដ្ឋទៅចោះឈ្មោះបោះឆ្នោត គណៈរដ្ឋយកពេលនេះលោកហងពធាយល់ថាពលកកខ្មែរអាចធ្វើដំណើរមកចោះឈ្មោះបោះឆ្នោតនៅកម្ពុជាបានលោកហងពធាបញ្ជាក់ថាកោជបអង្គរងរៀបចំការចោះឈ្មោះបោះឆ្នោតចាប់ពីខែកក្កដារហូតដល់ខែកញ្ញាឆ្នាំ2016តែកិននឹងជំនួសរវាងអ្នកស្រីរ៉ូណាសមីតជាមួយកោជបនៅពេលនេះស្ដែងឲ្យឃើញថាអង្គការសាបញ្ជីជាតិនៅតែបារម្ភចំពោះដំណើរការបោះឆ្នោតនៅកម្ពុជាក្នុងពេលខាងមុខនៅឡើយខ្ញុំយាងសុជាមេតាទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ